កគ្នាអីចាអូខេអរហាមបល័យយ៉ាងនេះបងណាមានលោកអំសើបល័យវិសាលរយៈនេះយើងកាត់ហើយណាកាត់ហើយមកបណិតអរគ្នាចង់បានអាក្រៀមនេះក៏បានដែរណានេះក្រៀមក្រៀមនេះគឺតាមមានហាលខ្លួនអស់ហើយបងខំរកហើយនេះក្បាលរៀបអាក្រៀមណាហើយអ្នកទាំងអស់គ្នាចង់បានអារៀបក្រៀមនេះយកទៅកាត់នឹងឯងក៏បានដែរតែខ្លាចថាអត់សមតើសម្រាប់នេះគឺខ្ញុំលោកអ៊ីនតារីទៅសុខជួយនេះបល័យរៀបចិត្តធ្វើទៀតហើយតែនេះខ្ញុំគាត់ត្មងកន្លះគីឡូខ្ញុំថ្លឹងឲ្យគឺគ្រប់ត្រប់ហ្មងនេះគឺកន្លះគីឡូវាសាយរមៀតកន្លះគីឡូបាក់សតសងលុយវិញណាគឺវាសាយបល័យណានេះក៏សាថាដូចនេះណាវាសាយបល័យវាបែកណាវាហៀងចាស់តែខ្លះទៀតចៃតែរៀងចូលវាបែកវារៀងពណ៌លឿងគឺថាវាបែកដល់គោហើយសម្រាប់ម្សៅរមៀតវិញក៏អញ្ចឹងដែរម្សៅរមៀតតែគឺវារៀងពណ៌រៀងក្រហមឆេះឆ្អិនឆ្អៅបែកថាទៀតក៏ពណ៌រៀងគេហៅថាសុខឡាអញ្ចឹងណាតែតានេះសុខជួយនេះបាល់រមៀតវាមកអស់ចង់បានណានេះគឺកលៃតាមទៀតណាអូខេចាំអរគុណច្រើនណាបងប្អូនណាអរគុណច្រើនសម្រាប់ដែលជាផលិតផលរបស់ខ្ញុំរយៈពេលមួយឆ្នាំនេះខ្ញុំមិនស្អាតបលែងសាលាមៀតអស់សតសងលុយវិញណាអរគុណច្រើន